ដាវផ្ទុយពីគេរហូតចិនស្ថិតនៅមាត់ជ្រួញនៃវិបត្តតំណែងចោតថោគណៈដែលទីផ្សារសាច់ជ្រូករបស់ចិនធ្លាក់ថ្លាយ៉ាងគំហុកបណ្ដាលឲ្យអ្នកចំណឹមជ្រូកចាប់ផ្ដើមរអ៊ូរទោមអំពីបញ្ហាដំណ ্লাই សាច់ក្លាក់ចោពពន់ជាមួយនៅក្នុងប្រទេសចិននៅក្នុងពេលថ្មីថ្មីនេះប្រជាពលរដ្ឋឬក៏អ្នកចំណឹមជ្រូកនៅក្នុងប្រទេសចិនរអ៊ូរទោមចំពោះសាច់ជ្រូកដែលមានការចោតថោខ្លាំងនិងជាពិសេសវិបត្តទីផ្សារលក់តំណែង lain ចិន និងសកម្មភាពមួយនេះខុសពីប្រទេសនៅក្នុងតំបន់អាស៊ីមួយចំនួនដែលនៅក្នុងនោះផងដែរតំណែង lang ខ្លៃប៉ុន្តែប្រជាជនរោគប្រាក់ចំណូលបានទៀតនឹងមិនដូចពីមុនដោយសារតែប្រជាជនប្រាក់ចំណូលមកឈុំនឹងទៀតចាប់ដាលមានបញ្ហាទីមួយអត់លុយបងធនធានាត្រូវការខ្ចីបុលគេបន្ថែមមួយទៀតសម្រាប់ការទិញមហូបការពីមុន10000យើងអាចទិញបានពីរពេលប៉ុន្តែឥឡូវនេះ តរតែ20000ឬ30000តើបអាចទិញបានពីពេលហើយការចំណាយផ្សេងផ្សេងទៀតគឺមានដំណ ্লাই ថ្លៃសពគ្រប់បែបយ៉ាងតំណែងឡើងថ្លៃធ្វើឲ្យមានប្រជាពលរដ្ឋជាច្រើនតែងតែរអ៊ូរទោមចំពោះបញ្ហាតំណែងឡើងថ្លៃគឺធ្វើឲ្យគាត់នឹងពិបាករស់ជាងមុនទៅទៀតពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរនៅក្នុងឆ្នាំ2023នេះប្រទេសជាច្រើនកំពុងតែជួបវិបត្តិតំណែងឡើងថ្លៃ ដែលយើងប្រើថាវាជាពិ사បច្ចេកទេសឬអទេផរណាដែលកើតឡើងដូចណេះទនីកាចម្ដាននៃប្រទេសជាច្រើននៅលើពិភពលោកបានដំឡើងអត្រាការប្រាក់ដើម្បីទម្លាក់អទេផរណាយ៉ាងណាមិនផ្ទុយពីប្រទេសមួយចំនួនធំៗដូចជាចិនកម្ពុជានៅក្បែរមាត់ជ្រួននៃវិបត្តិតំណែងចោះថោកគណៈដែលដំឡែកនៅលើទីផ្សារចោះថោកខ្លាំងមិនសូវមានអ្នកទីនជាពិ사សាច់ជ្រូក ដែលជាអាហារពេញនិយមរបស់ជនជាតិចិននឹងថ្លែកថ្លៃយ៉ាងគំហុកបណ្ដាលឲ្យអ្នកចិញ្ចឹមប្រជុំមុខជាមួយនឹងខ្សែថុនតាមការចុះផ្សាយរបស់សរសៃឈាម China Morning Post បានឲ្យដឹងថាហានីភីនៃតំណែងចោះថៅដែលភាសាបច្ចេកទេសថាអទេផរណាគឺមានការកើនឡើងគណៈដែលដម្រូវការគឺមានការថយចុះហើយដម្លៃតំណែងនឹងសេវាកម្មទូតទៅនៅលើទីផ្សារស្ថិតនៅលើដម្លៃដែលធៀបទៅនឹង រយៈពេលដូចគ្នាកាលពីឆ្នាំ2022ប្រពន្ធដដែលបានឲ្យដឹងថាសន្ទុះនៃអ្នកប្រើប្រាស់ហើកាត់ថា PCPU និង CPI ដែលសម្ដៅទៅលើតម្លៃតំណែងទូទៅនៅលើទីផ្សារគឺគ្មានការប្រែប្រួលហើយបានថយចុះមកត្រឹម0.2%នៅក្នុងខែឧសភា2023នៅក្នុងនោះតម្លៃវត្ថុធានាដើមដែលបានធ្លាក់ចុះជាកំហុកហើយតម្លៃ ដាយផលិតនឹងងំចេញពីរងចាក់បានធ្លាក់ចុះពី5.4%នៅក្នុងខែមីតុនាឆ្នាំ2023បើធៀបទៅនឹងឆ្នាំមុនដែលជាការធ្លាក់ចុះខ្លាំងបំផុតចាប់ពីឆ្នាំ2015មកលោក Larry Hugh ដែលជាប្រធានសេដ្ឋកិច្ចនៃទីក្រុងនឹងតំបន់បានឲ្យដឹងថានិន្ន័យនៃការធ្លាក់ចុះនឹងទំនេញតម្លៃនេះគឺខ្លាំងលើសពីការរំពឹងត وق ហើយធ្លាក់ចន់នេះគឺបង្ហាញអំពីតម្រូវការនិងប្រមានអំពីការថយចុះនៃតម្លៃនិងអាចបន្តទៅទៀតនៅក្នុងការថយចុះនៅលើទីផ្សារអាចលនៈទ្របនិងតំណែងគ្រប់ស្បសារពើនៅលើទីផ្សាររបស់អ្នកប្រើប្រាស់វាជាកត្តាចម្បងមួយធ្វើឲ្យតម្លៃតម្លៃធ្លាក់ចុះខ្លាំងយ៉ាងណាននៅក្នុងចំណោមតំណែងសំខាន់គេអង្កេតឃើញថាតម្លៃសាច់ជ្រូកជាអាហារពេញនិយមរបស់ចិន នឹងត្រូវធ្លាក់ចុះរហូតដល់17%ដោយលក្ខតម្លៃឈើកើនឡើងរហូតដល់6.4%និងតម្លៃតំណែងបន្លែកើតលះកើនឡើងចំនួន10.8%គូបញ្ជាក់ផងដែរថាការធ្លាក់ថ្លៃតំណែងពោរវត្តនឹងទទួលនៅអត្រាប្រយោជន៍ត្រឹមតែរយៈពេលខ្លីតែប៉ុណ្ណោះតែពួកគាត់អាចនឹងទិញតំណែងតម្លៃទូថ្លៃហើយអាចសនសោមសនចៃលុយបានច្រើនយ៉ាងណាមិញ នៅក្នុងរយៈពេលវែងវាអាចបងកកការរំខាននឹងការលំបាកដល់សេដ្ឋកិច្ចជាតិពីព្រោះថាអ្នកចិញ្ចឹមឬក៏អ្នកថែរាសាវាអាចនឹងខ្វះខៃធននៅពេលដែលខ្វះខៃធនទៅវានឹងធ្វើឲ្យតំណែងទាំងនោះនឹងមានការកើនឡើងកាន់តែខ្លាំងនិងប្រឈមមុខនឹងការនាំចូលមកពីក្រៅប្រទេសមកវិញនឹងនឹងមិនត្រឹមតែប៉ុណ្ណោះអាចបងកឲ្យមានការលំបាកកាន់តែធ្ងន់ដោយចំណោះពលរដ្ឋនេះមានប៉ុណ្ណឹង ដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe និង Like